ចំរៀបសួរយើងខ្ញុំឈ្មោះមនរៈស្មៃសនីតាថ្ងៃនេះខ្ញុំអានមេរៀនទី33ការរត់ការរៀបរាប់ពីសុខភាពនិងអាកាសសុធាកាធាមេរៀនទី33ការរៀបរាប់ពីសុខភាពនិងអាកាសធាកញ្ញាសុខសួស្តីវិបុលថ្ងៃនេះមុខឯងមិនស្រស់សោះតើឯងមិនស្រួលខ្លួនមែនទេវិបុលសួស្តីកញ្ញាខ្ញុំដូចជាក្តៅមុខឈឺក្បាលហើយក្នុងខ្លួនដូចជាព្រឹងងារយកមិញខ្ញុំគេងមិនសូវលក់ហើយឧស្សាហ៍កណ្ដាស់ទៀតផងកញ្ញាអូឯងប្រហែលជាកាត់ជំងឺផ្ដាសាយហើយមើលទៅណែវិបុលខែនេះជារដូវក្ដៅគ្មានភ្លៀងធ្លាក់អាកាសធាតុមានការប្រែប្រួលមនុស្សសត្វងាយកើតជំងឺណាស់នៅពេលធ្វើដំណើរកណ្ដាលថ្ងៃឯងត្រូវពាក់មួកពាក់ម៉ាស់ដើម្បីបង្ការកម្ដៅនិងធូលីពេលនេះឯងត្រូវទៅមណ្ឌលសុខភាពដើម្បីឲ្យគ្រូពេទ្យពិនិត្យពិបាកអរគុណឯងណាស់កញ្ញាខ្ញុំនឹងធ្វើតាមដំបូន្មានរបស់ឯងឯលើនេះខ្ញុំប្រញាប់ទៅមណ្ឌលសុខភាពសិនសូមអរគុណ